탄 문용 등 앞니 기도하겠습니다. còn tại anh này na đã từ tuổi trung cứ anh này đã chưa ta phải niệm trung nút trongประเทศ hôm nay ở ban tờ lập khai chỉ còn trẻ 영접하는 자, 곧 그 이름을 믿는 자들에게는 하느님의 자녀가 되는 권수를 주셨으니 ព្រះដែលជាព្រះវរបិតាសូមអរព្រគុណចំពោះការអនុញ្ញាតឲ្យយើងខ្ញុំរស់នៅក្នុងជីវិតនៃព្រះគ្រីស្ទសូមឲ្យពួកកូនម្នាក់ៗបានពេញដោយព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គ 하나님 아버지 그리스도의 생명으로 살게 하시니 감사합니다. 하나님 자녀들에게 성령으로 충만하게 하옵소서. សូមឲ្យអំណាចនៃស្ដេចដែលនឹងបំផ្លាញគ្រប់កិច្ចការរបស់អរិយសត្វឋាននិងរូបសំណាកព្រះខ្លាំងខ្លាយដែលកំពុងក្រវ៉ាល់ជុំវិញនៅក្នុងក្រុមគ្រួសាររបស់យើងខ្ញុំនិងគ្រប់ទីកន្លែងជាស្ដេចទាំងអស់ត្រូវបានដួលរលំចុះហើយនៅក្នុងអំណាចរបស់ព្រះយេស៊ូវគ្រីស្ទ 우리 가정과 모든 현장에 두루 다니고 있는 사탄의 일과 우상을 멸할 왕의 권세가 예수 그리스도의 권세로 정복되게 하옵소서. សូមអរព្រគុណចំពោះអំណាចនៃស្ដេចដែលបានបញ្ចប់គ្រប់អំពើបាបបណ្ដាសានិងគ្រោះមហន្តរាយទាំងអស់នៅគ្រប់ជំនួបនៅទីកន្លែងជាស្ដេចរបស់យើងខ្ញុំ 우리의 모든 만남과 현장에서 모든 죄와 저주와 재앙을 끝낼 왕의 권세에 감사드립니다. សូមឲ្យពួកកូនម្នាក់ៗចាប់ជាប់ក្នុងសេចក្តីជំនឿនិងដំណឹងល្អកុំឲ្យពួកកូនធ្លាក់ចូលទៅក្នុងការលំបាករបស់លោកីឡើយតែសូមឲ្យពួកកូនរួចពីសេចក្តីអាក្រក់វិញ 우리가 믿음과 복음에 굳게 붙잡고 세상의 유혹에 빠지지 않고 악에서 벗어나게 하옵소서. ទូលបង្គំសូមអធិដ្ឋានថ្វាយដោយនៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រី 주 ស្ទ 예수 그리스도의 이름으로 기도합니다. 아멘. 어떤នៅថ្ងៃនេះមុននឹងយើងស្ដាប់ព្រះបន្ទូលនេតានិងសារភាពផ្លូវនៃសេចក្តីសង្គ្រោះសូមឲ្យយើងបានជឿគិតនិងធ្វើការសារភាពជាមួយគ្នា ការដើរដំបងឡាយមានព្រះជាម្ចាស់ទ្រង់បានបង្កើតផ្ទៃមេឃនិងផែនដីរួចទ្រង់ក៏បង្កើតមនុស្សទ្រង់បង្កើតមនុស្សឲ្យដូចនឹងរូបអង្គទ្រង់ឲ្យចំនឹងរូបអង្គទ្រង់នោះឯងទ្រង់ក៏បង្កើតគេឡើងជាប្រុសជាស្រីរួចទ្រង់ប្រទានពរសុភមង្គលនិងគង់នៅជាមួយមនុស្សប៉ុន្តែដោយសារតែមានវត្តមានរបស់អរិយសត្វឋានបានចូលមកលបួងមនុស្សទើបធ្វើឲ្យមនុស្សមានចិត្តខ្លាំងដូចជាព្រះនៅពេលនោះហើយមនុស្សបានដាច់ចេញពីព្រះមនុស្សដែលបានដាច់ចេញពីព្រះគឺបានធ្លាក់ចូលទៅក្នុងអំពើបាបមនុស្សដែលបានធ្លាក់ចូលទៅក្នុងអំពើបាបជីវិតរបស់គេគឺត្រូវបានរក្សាឋានជាអ្នកគ្រប់គ្រងហើយនៅពេលដែលជីវិតរបស់ពួកគេរស់នៅដោយចាប់ចូលខាងឯសាច់ឈាមពួកគេក៏បានបដូរអត្តសញ្ញាណខ្លាចជាកូនរបស់អរិយនៅពេលដែលពួកគេបានខ្លាចជាកូនរបស់អរិយគឺពេញមួយជីវិតរបស់ពួកគេរស់នៅដោយគ្មានសុភមង្គលមិនមែនចាប់តែប៉ុណ្្នឹងទេគឺតទៅដល់កូនចៅចំនួនក្រោយហើយមិនមែនចាប់តែប៉ុណ្្នឹងទេពួកគេនៅពេលដែលពួកគេស្លាប់ទៅគឺទៅស្ថាននរកជាទីកន្លែងដែលព្រះបង្កើតសម្រាប់តែអរិយប៉ុន្តែដោយទ្រង់បានតតមើលឃើញពីសេចក្តីទុក្ខលំបាករបស់យើងទ្រង់ក៏ប្រទានព្រះអង្គសង្គ្រោះតាមរយៈពូជស្ត្រីដែលមាននាមថាព្រះគ្រីស្ទដែលមានមុខងារថាព្រះយេស៊ូវមានមុខងារ3ធំ
ទី1ព្រះអង្គយាងមកជាស្ដេចដែលនៅកាន់ក្បាលរក្សាឋានទ្រង់ក៏យាងមកជាបូជាចារដើម្បីដោះស្រាយអំពើបាបរបស់យើងទ្រង់ក៏យាងមកជាហោរាដ៏ពិតដែលបាននាំផ្លូវយើងត្រឡប់ទៅជួបព្រះនោះយើងក៏តែបើកទ្វារដួងចិត្តទទួលយកព្រះយេស៊ូវគ្រីស្ទដាក់ក្នុងដួងចិត្តនោះយើងនឹងបានត្រឡប់ខ្លាចជាកូនរបស់ព្រះពេញមួយជីវិតរបស់កូនព្រះគឺរស់នៅទៅតាមព្រះបន្ទូលរបស់ព្រះហើយនឹងធ្វើជាអ្នកផ្សាយដំណឹងល្អពេញមួយជីវិតរបស់យើងគឺរស់នៅដោយមានសុភមង្គលហើយនៅពេលដែលពួកគេស្លាប់ទៅគឺទៅស្ថានសួគ៌ជាមួយនឹងព្រះអង្គហើយនោះយើងគ្រាន់តែបើកទ្វារដួងចិត្តទទួលយកព្រះយេស៊ូវគ្រីស្ទដាក់ក្នុងដួងចិត្តនោះយើងនឹងបានត្រឡប់ខ្លាចជាកូនព្រះហើយសូមអធិដ្ឋានតាមគ្នាទាំងអស់គ្នាហើយសូមអធិដ្ឋានតាមខ្ញុំទាំងអស់គ្នាព្រះដែលជាព្រះវរបិតាព្រះដ៏ជាព្រះវរបិតា ដោយក្តីស្រឡាញ់របស់ព្រះយេស៊ូវគ្រីស្ទ ដោយក្តីស្រឡាញ់របស់ព្រះយេស៊ូវគ្រីស្ទ កន្លងមកទូលបង្គំបានរស់នៅ កន្លងមកទូលបង្គំបានរស់នៅ ដោយមិនស្គាល់ព្រះអង្គ ដោយមិនស្គាល់ព្រះអង្គ ហើយរស់នៅធ្វើតាមតែបំណងចិត្តខ្លួនឯង ហើយរស់នៅទៅតាមតែបំណងចិត្តខ្លួនឯង ប៉ុន្តែឥឡូវនេះ ប៉ុន្តែឥឡូវនេះ ទូលបង្គំសូមសារភាព ទូលបង្គំសូមសារភាព ទទួលជឿនៅសេចក្តីពិត ទទួលជឿនៅសេចក្តីពិត ព្រះយេស៊ូវគឺជាព្រះគ្រីស្ទ ព្រះយេស៊ូវគឺជាព្រះគ្រីស្ទ ដែលបានសង្កត់លើឈើឆ្កាង ដែលបានសង្កត់លើឈើឆ្កាង ដើម្បីសង្គ្រោះទូលបង្គំ ដើម្បីសង្គ្រោះទូលបង្គំ ហើយព្រះអង្គមានព្រះជន្មរស់ឡើងវិញ ហើយព្រះអង្គមានព្រះជន្មរស់ឡើងវិញ ដើម្បីសង្គ្រោះទូលបង្គំ ដើម្បីសង្គ្រោះទូលបង្គំ ទូលបង្គំសូមបើកទ្វារដួងចិត្ត ទូលបង្គំសូមបើកទ្វារដួងចិត្ត ទទួលយកព្រះយេស៊ូវជាព្រះអង្គសង្គ្រោះ ទទួលយកព្រះយេស៊ូវជាព្រះអង្គសង្គ្រោះ នៃទូលបង្គំ នៃទូលបង្គំ រហូតដល់អកលជានិច្ច រហូតដល់អកលជានិច្ច ទូលបង្គំសូមអធិដ្ឋានថ្វាយ ទូលបង្គំសូមអធិដ្ឋានថ្វាយ ដោយនៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ ដោយនៅក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទ អាមែន អាមែន 이번 주 지난주 그리고 현장에서 제가 말씀드리잖아요. 이 말씀이 여러분에게는 그냥 뭐 이렇게 성경의 내용이다 이렇게 생각할 수 있지만 실제로 현장에 들어가면 이 말씀을 가지고 전달해서 생명이 살아나는 겁니다. អញ្ចឹងប្រសិនបើយើងមើលត្រឹមចំណុចមួយហ្នឹងយើងអាចនឹងយល់ថានោះគ្រាន់តែជាខ្លឹមសារនៅក្នុងព្រះគម្ពីរតែប៉ុណ្ណោះក៏ប៉ុន្តែនៅពេលដែលយើងចុះទៅកន្លែងជាក់ស្ដែងតាមរយៈខ្លឹមសារសារនៃព្រះបន្ទូលនឹងហើយដែលអាចធ្វើឲ្យជីវិតទាំងឡាយអាចរស់ឡើងវិញបាន 평생에 귀신 섬기면서 운명에 붙잡혀 있던 사람이 하나님 자녀로 바뀌는 말씀입니다. អញ្ចឹងគឺជាព្រះបន្ទូលដែលបំផ្លាស់ប្រែឲ្យអស់អ្នកទាំងឡាយដែលគាត់រស់នៅពេញមួយជីវិតរបស់គាត់ធ្វើជាទេសកលបម្រើទៅកាន់អារិយហ្នឹងឲ្យខ្លាចជាកូនរបស់ព្រះជាម្ចាស់ 알지 못하는 인생의 실패 속에 있는 사람이 이 복음의 말씀을 듣고 은혜 아래를 살게 되는 겁니다. ហើយអស់អ្នកដែលរស់នៅដោយមិនដឹងហើយរស់នៅក្នុងជីវិតមួយដែលបរាជ័យហ្នឹងតាមរយៈព្រះបន្ទូលនៃដំណឹងរបស់ផងព្រះអង្គហ្នឹងហើយដែលឲ្យគាត់អាចចូលមកកាន់ប្រគុណរបស់ព្រះ 지옥 갈 수밖에 없는 마귀 자녀가 천국 백성 하나님의 자녀가 되는 겁니다. ហើយអ្នកដែលរស់នៅជាកូនរបស់អារិយជាអ្នកដែលគេហៅជារាជនៃស្ថានរកដែលត្រូវតែទៅកាន់ស្ថានរកហ្នឹងគឺបានត្រឡប់ខ្លាយទៅជារាជនៃនគរព្រះវិញ 그래서 이번 주에도 정신적인 문제 있는 가정에 그 고모가 예수님을 영접했습니다. អញ្ចឹងហើយនៅក្នុងសប្តាហ៍នេះហ្នឹងគឺ
នៅក្នុងក្រុមគ្រួសារដែលគាត់មានសមាជិកមានបញ្ហាខាងឯសតិស្មារតីហ្នឹងម្ដាយមីងរបស់គាត់ហ្នឹងគឺបានទទួលជឿរួចហើយ 그리고 그 지금 초등학교 2학년 아주 똑똑한 아이도 예수님 영접을 하고 있습니다. ហើយក៏មានកុមារដែលគាត់រៀនថ្នាក់ទី2គាត់ក៏បានទទួលជឿនៅទីស្ដាយ 그리고 키엔스와의 지역에 물이 안 좋아가지고 아이들이 전부 피부병에 시달리고 있습니다. ហើយនៅឯខាងគិនស្វាយវិញដោយសារតែកង្វក់ទឹកនាំឲ្យក្មេងៗហ្នឹងគាត់មានបញ្ហាជំងឺលើស្បែក 그곳에 부모님들하고 그리고 자녀들도 예수님 영접을 했습니다. ហើយនៅទីនោះផងដែរទាំងឪពុកម្ដាយទាំងកូនហ្នឹងគឺគាត់បានទទួលព្រីស្វីដែរ 여러분이 복음에 대해서 확신하셔야 됩니다. ដូច្នេះអ្នកនរគ្នាត្រូវការមានភាពប្រកបច្បាស់ជាមួយនឹងដំណឹងល្អ 여러분이 기독교라고 하는 종교 생활을 하는 게 아닙니다. អ្នកនរគ្នាមិនមែនរស់នៅក្នុងជីវិតសាសនាដែលយើងកាន់សាសនាគ្រីស្ទហើយឡើយ 예수 믿고 하나님 자녀된 삶을 사는 겁니다. គឺយើងរស់នៅក្នុងជីវិតជាកូនរបស់ព្រះជាម្ចាស់ដោយយើងជឿលើព្រះគ្រីស្ទ 신앙생활은 방법이 아닙니다. ការដែលរស់នៅក្នុងជីវិតនេះសេចក្តីជំនឿគឺមិនមែនរស់នៅទៅតាមវិធីសាស្ត្រខ្លួន 하나님과 방향을 맞춰서 사는 겁니다. គឺជាការដែលយើងរស់នៅដោយរំងទិសដៅឲ្យត្រូវជាមួយនឹងព្រះជាម្ចាស់ 신앙생활은 열심히 하는 게 아닙니다. ហើយនៅក្នុងជីវិតនេះសេចក្តីជំនឿក៏មិនមែនជាការដែលយើងទៅខិតខំប្រឹងប្រែងនោះដែរ 하나님의 은혜를 누리는 겁니다. គឺជាការដែលយើងរីករាយជាមួយនឹងព្រះគុណរបស់ផងព្រះអង្គ 그래서 우리의 행위로서 하나님의 축복을 받는 게 아닙니다. ដូច្នេះហើយយើងមិនមែនអាចទទួលបាននៅព្រះពរពីព្រះតាមរយៈការប្រព្រឹត្តរបស់យើងនោះឡើយ 그리스도 예수를 믿는 믿음으로써 응답받아 나가는 겁니다. យើងអាចឈ្មោះចេញទៅឲ្យទទួលបានចម្លើយនៃការឆ្លើយតបតាមរយៈសេចក្តីជំនឿដែលយើងជឿលើព្រះយេស៊ូវគ្រីស្ទ 내 인생의 목적을 위해서 사는 삶이 아닙니다. យើងមិនមែនរស់នៅក្នុងជីវិតមួយដើម្បីបំពេញអ្វីដែលជាគោលដៅរបស់ខ្លួនឡើយ 하나님이 구원받은 나에게 하시고자 하는 하나님의 목적을 향해서 가는 겁니다. គឺយើងឈ្មោះទៅកាន់អ្វីដែលជាគោលបំណងព្រះハរតីដែលព្រះជាម្ចាស់ព្រះអង្គសពព្រះハរតីនឹងធ្វើដែលទ្រង់បានសង្គ្រោះ 제가 여러분에게 ខ្ញុំ 말씀드렸잖아요. បាននិយាយប្រាប់ទៅកាន់អ្នកនរគ្នានេះហើយ 자, 우리 지금 리사 스마이만 할 때 저는 산에 가가지고 나무하러 다녔습니다. អញ្ចឹងប្រហែលជាខ្ញុំវ័យប្រហែលអាយុលីសានឹងស្មៃហ្នឹងគឺគ្រាន់តែនិយាយថាទៅព្រិចភ្នំហើយឡើងដល់ឈើឡើង 나무 죽은 나무 가져다가 불 떼서 밥하고 했습니다. ខ្ញុំយកដូចថាអាដើមឈើដែលវាងាប់ធ្វើជាអស់ហើយបង្កាត់ភ្លើងដើម្បីចំអិនឯងផ្សេង 소 끌고 이렇게 다니면 소풀 뜯으러 다니고 했습니다. ហើយក៏ខ្វៀលគោ10គោយកទៅឲ្យស្មា 제가 복음 전하는 이 캄보디아 와가지고 세계에 다니고 하면서 복음 전할 사람으로 생각한 적도 없습니다. ខ្ញុំមិនដែលនឹងនឹកគិតសម័យថាអាចមកផ្សាយដំណឹងអស់នៅក្នុងប្រទេសកម្ពុជាឬក៏អាចគេហៅថាផ្សាយដំណឹងអស់នៅតាមប្រទេសដែលថាទូទាំងសកលលោកទេ 그런데 하나님께서 어느 날 이 그리스도의 복음, 이 십자가의 복음을 알게 하신 겁니다. ប៉ុន្តែនៅថ្ងៃមួយគឺព្រះជាម្ចាស់ទ្រង់បានមកសម្ដែងឲ្យខ្ញុំស្គាល់អំពីដំណឹងល្អនៃព្រះគ្រីស្ទគឺជាដំណឹងល្អនៃឈ្មោះឆ្កាង 그때부터 내 노력이 아니라 하나님께서 주시는 은혜로 인생이 하나님의 계획 속으로 들어가게 된 ពេល 겁니다. នោះគឺខ្ញុំអាចចូលទៅក្នុងអ្វីដែលជាគេហៅជីវិតមួយដែលជាគម្រោងផែនការរបស់ព្រះជាម្ចាស់តាមរយៈព្រះគុណរបស់ផងព្រះអង្គមិនមែនដោយពឹងទៅលើអ្វីដែលជាការខំប្រឹងសមត្ថភាពរបស់ខ្ញុំទេ 여러분의 인생도 마찬가지입니다. ជីវិតរបស់អ្នករាល់គ្នាក៏ដូចគ្នាដែរ 여러분이 원해서 여기 저를 만났다라고 생각지는 않습니다. អញ្ចឹងគឺខ្ញុំគិតថាអ្នករាល់គ្នាដោយសារតែចង់ជួបគ្នាទើបយើងបានជួបគ្នានោះទេ 저와 여러분이 어떤 전화를 해가지고 주고받은 적이 한 번도 없습니다. យើងមិនដែលទំនាក់ទំនងឬក៏គេហៅ call ទៅគ្នាសំបីតែម្ដង 하나님께서 이 그리스도의 복음 때문에 만남을 계획하시고 이 자리에 함께하게 하신 겁니다. អញ្ចឹងដើម្បីដំណឹងនៃព្រះគ្រីស្ទដែលព្រះជាម្ចាស់ព្រះអង្គបានមានកម្រងផែនការហើយក៏ទ្រង់បានធ្វើឲ្យយើងមានជំនួបជួបគ្នានេះ 그래서 하나님께서 우리를 이미 복음 안에서 잘 되게 했다는 사실을 먼저 믿으셔야 됩니다. ដូច្នេះហើយជាដំបូងគឺយើងត្រូវតែមានសេចក្តីជំនឿជឿដែលនៅក្នុងដំណឹងល្អនោះគឺព្រះទ្រង់ឲ្យយើងគេហៅត្រូវតែអាចទៅរួចត្រូវតែអាចទៅបាន 그래서 그래야 잘 살기 위해서 애쓰는 인생에서 벗어나는 겁니다. តើអញ្ចឹងបានយើងអាចដោះខ្លួនចេញអំពីជីវិតមួយដែលមានថាខំខិតខំប្រឹងប្រែងដើម្បីឲ្យវាអាចទៅបាន 내가 잘 살려고 애쓰지 않아도 하나님께서는 그리스도 안에서 세계 앞에 모든 민족 앞에 나를 세우셨습니다.
យើងទៅបីជាយើងមិនខំប្រឹងនៅក្នុងការដែលឲ្យជីវិតរបស់យើងរស់នៅឲ្យសំណុកឲ្យបានស្រួលរលូនក៏ដោយប៉ុន្តែព្រះជាម្ចាស់ព្រះអង្គបានតាំងយើងឡើងនៅចំពោះអស់ទាំងពួកសាសនៅក្នុងព្រះគ្រីស្ទ 문제는 내가 믿느냐 안 믿느냐에 있는 អ្វី 겁니다. ដែលជាបញ្ហាតើយើងជឿឬក៏យើងមិនជឿ 자, 그 축복의 비밀이 나의 반석이 되신 그리스도. 그리스도가 나의 반석이라는 사실을 믿으시면 됩니다. អញ្ចឹងអ្វីដែលជាអាកំបាំងនៃព្រះពរនោះគឺគ្រាន់តែយើងមានសេចក្តីជំនឿជឿលើព្រះគ្រីស្ទដែលព្រះអង្គបានខ្លាយទៅជាថ្មដានៃខ្ញុំ 내 인생에 절대로 무너지지 않은 반석으로 그리스도가 나를 붙잡고 계신 겁니다. អញ្ចឹងគឺព្រះគ្រីស្ទទ្រង់បានចាប់ខ្ញុំយ៉ាងចប់ដែលទ្រង់បានខ្លាយទៅជាថ្មដានៃជីវិតខ្ញុំដែលមិនឲ្យខ្ញុំត្រូវលួច 그 믿음을 확실하게 갖는 것을 복음의 각인이라고 말합니다. អញ្ចឹងការដែលយើងមានសេចក្តីជំនឿយ៉ាងមុតមាំចំពោះចំណុចមួយនឹងហើយដែលយើងហៅថាដាំជាប់ដោយដំណឹងល្អ 그 사실을 알고 나를 위한 기도가 아니라 하나님 나라를 위한 기도가 되어지는 것이 우리의 삶의 축복입니다. ដឹងអំពីសេចក្តីពិតនោះហើយយើងអធិស្ឋានមិនមែនដើម្បីខ្លួនមិនថាអញខ្លួនឯងឡើយគឺជាការដែលយើងអធិស្ឋានដើម្បីនគររបស់ព្រះជាម្ចាស់ 그리고 나의 삶이 하나님과 방향을 맞춰지는 것이 전도의 체질, 전도의 축복입니다. ហើយការដែលយើងតម្រង់ទិសដៅឲ្យត្រូវជាមួយនឹងព្រះជាម្ចាស់នោះគឺជាព្រះពរនៃការផ្សាយដំណឹងល្អគឺទម្លាប់នៃការផ្សាយដំណឹងល្អ 우리가 지금 같이 마태복음을 함께 보고 있지 ឥឡូវ 않습니까? នេះយើងកំពុងតែមើលនៅក្នុងព្រះគម្ពីរម៉ាថាយជាមួយគ្នាមែនទេ 저녁에 늦게 들어와도 같이 말씀 읽고 하는 모습을 보면서 너무 예쁘고 너무 잘하고 있어서 너무 감사합니다. ខ្ញុំពិតជាមានការអរគុណមែនតើដែលមើលឃើញអំពីរូបភាពនៃការដែលយើងទោះបីជាមានការហត់នឿយចូលមកក្នុងផ្ទះក៏នៅចំណាយពេលវេលាក្នុងការដែលអានអំពីព្រះបន្ទូលថាព្រះគម្ពីររួមគ្នាវាគឺពិតជាស្រស់ស្អាតហើយពិតជាការមួយដ៏ល្អប្រសើរ 그 말씀을 읽으면서 우리가 이 믿음 위에 세워지면 됩니다. នៅពេលដែលអាននៅព្រះបន្ទូលទាំងអស់នោះគឺគ្រាន់តែឲ្យយើងបានតាំងឡើងនៅលើសេចក្តីជំនឿហ្នឹងគឺជាការស្ដាប់ 하나님의 복음의 말씀을 믿는 믿음 위에 세워지면 됩니다. គឺគ្រាន់តែឲ្យយើងតាំងឡើងនៅលើសេចក្តីជំនឿដែលយើងជឿទៅលើព្រះបន្ទូលនៃដំណឹងល្អរបស់ព្រះជាម្ចាស់ 중풍병자가 예수님 앞에 왔습니다. មនុស្សខ្វិនហ្នឹងគឺគាត់បានមកនៅឯចំពោះព្រះយេស៊ូវ 예수님께서 내 죄 사함을 받았다라고 선포하십니다. ព្រះយេស៊ូវប្រមាណប្រកាសថាអំពើបាបហ្នឹងបានអត់មានថាបានអត់ទោសសម្រាប់នេះហើយ 고통, 질병, 어려운 문제 가운데 빠질 수밖에 없는 죄의 문제를 해결하신 분이 그리스도입니다. អញ្ចឹងគឺជាព្រះគ្រីស្ទមួយអង្គដែលទ្រង់គឺជាអ្នកដែលដោះស្រាយនៅរាល់ការរងទុក្ខការឈឺចាប់ជំងឺដំកាត់ទាំងឡាយ 이 사실을 믿으라고 말씀으로 우리에게 증거로 주신 겁니다. គឺទ្រង់បានសម្ដែងទីបន្ទាល់នឹងមកកាន់យើងដើម្បីឲ្យយើងមានសេចក្តីជំនឿជឿ 귀신 들려서 눈 멀고 말 못하는 사람이 예수님 앞에 나왔습니다. ហើយក៏មានមនុស្សដែលគាត់ត្រូវបានអារក្សចូលហើយក៏ត្រូវខ្វាក់ហើយគោមិនអាចនិយាយបានមកអាចទៅពុក 예수님께서 이 사람을 치료하셨습니다. ព្រះយេស៊ូវប្រមាណប្រោះជំងឺមានថាព្យាបាលទៅកាន់គាត់ 그랬더니 사람들이 이 예수는 귀신의 왕이다 이렇게 말합니다. ហើយមនុស្សទាំងឡាយក៏គេចោទថាព្រះយេស៊ូវព្រះអង្គគឺជាមេអារក្ស 그때 예수님이 말씀하십니다. ពេលព្រះយេស៊ូវបាននិយាយទៅ 만일 사탄이 사탄을 쫓아내면 사탄의 나라가 어떻게 서겠느냐? បើសិនជានគររបស់អរិយសាឋានឆ្លោះតោះនឹងគ្នាហើយតើនគររបស់អរិយសាឋាននឹងតើវាអាចតាំងឡើងនៅជាប់មួយតើ 내가 만약에 귀신의 왕이면 그런 일을 하겠냐 이 말입니다. អញ្ចឹងន័យថាបើសិនគឺអត្ថន័យមួយថាបើសិនជាទ្រង់ពិតជាមេអរិយមិនតើព្រះអង្គនឹងធ្វើបែបដូច្នោះធ្វើអ្វី 그러면서 모든 사탄과 귀신의 일을 멸하신 만왕의 왕 그리스도임을 선포하고 계신 ដូច្ 겁니다. នេះហើយព្រះអង្គក៏បានប្រកាសអំពីព្រះគ្រីស្ទដែលព្រះអង្គគឺជាស្ដេចដ៏ជាស្ដេចដែលទ្រង់បានដោះស្រាយថាបំផ្លាញនៅរាល់បណ្ដាសានៅគ្រប់អំណាចរបស់ពួកអរិយសោយទាំងនោះ 그래서 우리 가정에 모든 사람이 구원을 받으려면 먼저 강한 자가 결박돼야 된다라고 ហើយ 말씀하십니다. ទ្រង់ក៏បានមានព្រះបន្ទូលផងដែរថាដើម្បីសង្គ្រោះមកកាន់ក្រុមសាសនោះគឺត្រូវតែចងអ្នកដែលខ្លាំងពូកែជាមួយសិន 그리고 지금 여기는 왕의 혼인 잔치를 말하고 있습니다. ហើយនៅក្នុងចំណុចមួយនេះក៏
បានលើកនិយាយអំពីពិធីមង្គលការ 거기에서 택한 사람들을 불러오라고 말씀합니다. នៅក្នុងនោះក៏មានព្រះបន្ទូលដែលទ្រង់ឲ្យទៅអញ្ជើញពួកភ្ញៀវមក 그때 그랬더니 어떤 사람은 밭을 사고 어떤 사람은 사업을 새로 시작했기 때문에 참석할 수 없다라고 말합니다. ហើយក៏មានចែកផងដែរអ្នកខ្លះទៅគឺរវល់រឿងដូចថាចំនួនឬក៏រវល់ដើមធ្វើដូចថាស្នេហ៍ការឬក៏អីផ្សេងៗគឺគេមិនខ្វល់មិនបានចូលរួមទេ 그리스도를 배척하고 있는 유대인을 말하는 겁니다. គឺនិយាយគឺចង់និយាយសម្ដៅទៅលើដូចថាពួកសាសយូដា 그랬더니 그 왕이 군대를 데리고 가가지고 그 사람들을 다 멸해버립니다. នៅពេលនោះគឺទ្រង់ស្ដេចនោះគឺបានបញ្ជាឲ្យពួកពលរបស់ទ្រង់ចេញទៅដើម្បីប្រហារគេឲ្យស្លាប់ 그래서 모든 사람을 가서 말해라 혼인잔치에 참여하라 이렇게 말하라고 이야기합니다. ហើយក៏បាននិយាយប្រាប់ថាឲ្យទៅមានថាត្រង់ផ្លូវមានថាឲ្យទៅហៅមនុស្សទាំងឡាយឲ្យគេមកចូលរួមពិធីមង្គលការ 그랬더니 많은 사람이 혼인잔치에 나왔습니다. នៅពេលនោះគឺមានមនុស្សជាច្រើនដែលចូលមកពិធីមង្គលការ 그런데 예복을 입지 않은 사람이 있습니다. ប៉ុន្តែគឺមានក៏មានមនុស្សដែលស្លៀកសម្លៀកបំពាក់ដែលមិនស័ក្តិសមជាមួយនឹង 이 사람은 혼인잔치에 참여할 수 없다. ហើយមនុស្សនោះគឺមិនអាចចូលរួមនៅក្នុងពិធីមង្គលការនោះបានឡើយ 밖에 내버려라. ហើយក៏បានបណ្ដេញឲ្យចេញក្រៅ 그 예복은 그리스도로 옷 입는 것을 말합니다. ហើយមានថាការដែលនិយាយអំពីសម្លៀកបំពាក់នោះគឺសំដៅទៅលើអ្នកដែលប្រដាប់ខ្លួនដោយព្រះគ្រីស្ទ 갈라디아서 3장 27절에서 말합니다. នៅក្នុងកាឡាទីជំពូក3ខ27 우리가 예수 그리스도로 세례를 받고 그리스도로 옷 입었느니라. យើងរាល់គ្នាបានទទួលបន់ជ្រមុជដោយព្រះយេស៊ូវគ្រីស្ទហើយយើងបានប្រដាប់ខ្លួនដោយព្រះគ្រីស្ទហ្នឹង 혼인잔치는 천국 백성이 되는 것을 말합니다. ហើយមានថាពិធីមង្គលការហ្នឹងគឺនិយាយអំពីដូចថារាជនៃស្ថានសួគ៌របស់ព្រះជាម្ចាស់នៃការលេងលៀង 우리가 모든 말씀이 복음으로 완전히 나의 믿음으로 딱 세워져야 됩니다. ដូច្នេះហើយគ្រប់ព្រះបន្ទូលនេះនឹងទាំងអស់ឲ្យយើងតាំងឡើងជាសេចក្តីជំនឿមកកាន់ខ្លួន 그러면 올바른 기도가 방향이 나옵니다. នៅពេលនោះយើងនឹងអាចចេញនៅទិសដៅនៅក្នុងការអធិស្ឋានឲ្យបានត្រឹមត្រូវ 종교인의 기도가 아니라 하나님 자녀의 기도가 바르게 세워지는 겁니다. មិនថាគឺយើងត្រូវគឺយើងបានត្រូវតាំងឡើងមានថាជាអ្នកដែលអធិស្ឋានយ៉ាងត្រឹមត្រូវជាកូនរបស់ព្រះជាម្ចាស់មិនមែនជាអ្នកដែលអធិស្ឋានបែបសាសនាឡើយ 예수 이름의 비밀을 누리고 하나님의 나라를 누리고 하나님의 뜻을 누리는 기도가 되어지는 អ 겁니다. ញ្ចឹងហើយការអធិស្ឋានហ្នឹងនឹងក្លាយជាការអធិស្ឋានដែលយើងរីករាយជាមួយនឹងព្រះនាមជាមួយនឹងនគរនិងព្រះហត្ថព្រះ 그러면 그의 나라와 그의 의를 구하는 이 축복의 비밀을 누리는 것이 먼저 기도입니다. ដូច្នេះហើយអ្វីដែលជាការអធិស្ឋានជាដំបូងនោះគឺជាការដែលរីករាយជាមួយនឹងនគរនិងសេចក្តីសុចរិតរបស់ព្រះជាមុន 그래서 그 비밀을 안다면 구하라, 찾으라, 두드리라 말합니다. ដូច្នេះនៅពេលដែលដឹងអំពីសេចក្តីពិតមួយនោះចូលឲ្យសុំចូលឲ្យស្វែងរកនិងចូលគោះ 다음 중 마태복음 7장에 나와 있는 기도의 내용과 다른 것은 គឺមានចែងអំពីគេហៅការដែលអធិស្ឋាននៅក្នុងម៉ាថាយជំពូក 문제 있어요. 7មានបញ្ហា 성경. 네. 자, 기도할 수 있는 시간. 먼저 우리가 어떤 기도를 해야 되는지를 알고 기도하는 시간만 있으면 하나님께서는 열매를 맺는단 말입니다. អញ្ចឹងទៅមានថានៅពេលដែលយើងមានគេហៅពេលវេលានៅក្នុងការដែលងាយសម្រាប់ការដែលអធិស្ឋាននោះព្រះជាម្ចាស់ព្រះអង្គនឹងមានថាបង្កើតផលផ្នែកតាមរយៈការអធិស្ឋានដូចនេះ 자, 분명하게 우리의 삶은 전도의 축복 속에 있습니다. អ្វីដែលជាការដែលប្រកបច្បាស់នោះគឺជីវិតរបស់យើងនៅក្នុងប្រព័ន្ធនៃការដែលផ្សាយពីដំណឹងល្អ 예수님의 관심입니다. គឺជានោះហើយគឺជាចំណាប់អារម្មណ៍របស់ព្រះយេស៊ូវ 전도 하나님의 방법입니다. ហើយគឺមានថាវាគឺជាវិធីសាស្ត្ររបស់ព្រះជាម្ចាស់ការផ្សាយនឹងល្អនោះ 제자들이 방향 맞췄던 우리 삶의 방향입니다. ហើយអ្វីដែលជាការដែលតម្រង់ទិសដៅរបស់ពួកសាសវៈទាំងអស់នោះនោះហើយជាទិសដៅជីវិតរបស់យើង 예수님께서 모든 도시 마을을 두루 다니시면서 이 천국 복음을 전파하셨습니다. ព្រះយេស៊ូវព្រះអង្គបានដើរគ្រប់ទាំងស្រុកគ្រប់ទាំងក្រុងហើយព្រះអង្គបានបង្កាត់ផ្សាយពីដំណឹងល្អ 모든 병든 자와 약한 자를 고치셨습니다. ហើយព្រះអង្គក៏បានព្យាបាលអស់ទាំងជំងឺរោគគេជរាពិការភាពកំសោយ 근데 그들에게는
목자 없는 양과 같이 그 인생이 고생하며 힘이 없습니다. តែប្រងមិនទៅឃើញពួកគេគឺប្រៀបដូចជាកូនជាមដែលអត់មានអ្នកកង្វេលហើយឃើញគេនឿយគេហៅហត់នឿយហើយទាំងល្វើយផង 여기에 이 말씀을 전할 제자가 없다 이걸 말씀하시는 ចំណុច 겁니다. ហ្នឹងគឺចង់និយាយអំពីអត់មានពួកសាសនាដែលនិយាយផ្សាយពីដំណឹងល្អនេះ 다른 말로 얘기하면 그리스도 예수를 아는 우리의 관심이 여기에 없다 이걸 말하고 និយាយ 있는 ពេល 겁니다. មួយទៀតទៅមានន័យថាអស់មានថាយើងរាល់គ្នាដែលជាអ្នកស្គាល់អំពីដំណឹងល្អនៃព្រះយេស៊ូវគ្រីស្ទគឺយើងអត់មានចំណាប់អារម្មណ៍ក្នុងចំណុចនេះ 그러니까 예수를 믿는데도 우리의 삶에 계속 힘든 거예요. ចឹងហើយបានជាទៅបីជាលើព្រះយេស៊ូវគ្រីស្ទក៏ដោយប៉ុន្តែជីវិតរស់នៅរបស់យើងនៅតែរងការលំបាក 예수님의 관심과 나의 관심이 전혀 안 맞기 때문에 វាដោយ 그렇습니다. សារតែអ្វីដែលជាចំណាប់ព្រះハរតីរបស់ព្រះយេស៊ូវនិងអ្វីដែលជាចំណាប់អារម្មណ៍របស់ខ្ញុំវាអត់ត្រូវទេ 그러면 여러분이 저와 같이 막 돌아다니면서 전도를 해야 되냐 이걸 말씀드리는 게 아닙니다. អញ្ចឹងតើអ្នករាល់គ្នាត្រូវតែមកតាមខ្ញុំត្រូវតែមកដល់ផ្សាយជាមួយនឹងខ្ញុំមិនមែននោះខ្ញុំមិនសំដៅទៅលើអត្ថន័យបែបឆ្នាំឡើយ 내가 전도자로 부름받았다는 사실을 믿는 믿음을 말하는 គឺ 겁니다. សំដៅទៅលើសេចក្តីជំនឿដែលយើងជឿថាទ្រង់បានត្រាស់ហៅឲ្យយើងជាអ្នកផ្សាយមកដល់ 그리고 이를 위한 기도 속에 있으면 됩니다. ហើយដើម្បីបំពេញការហ្នឹងគឺគ្រាន់តែយើងស្ថិតនៅក្នុងការអធិស្ឋានគឺជាការស្រេច 그러면 여러분이 하는 일이 하나님의 전도 운동의 최고로 쓰임 받게 ដូច្នេះ 되어집니다. ហើយតាមរយៈកិច្ចការរបស់អ្នករាល់គ្នានោះព្រះជាម្ចាស់ព្រះអង្គនឹងប្រើប្រាស់នៅក្នុងការដែលផ្សាយអំពីដំណឹងល្អនេះ 거기에는 전혀 걱정할 것이 없는 것은 마태복음 10장에 보면 여기에 방향 맞춘 삶의 모든 것을 하나님이 다 준비하셨다는 것을 말씀하고 ហើយ 있습니다. នៅក្នុងនោះផងដែរអ្វីដែលយើងមិនត្រូវមានការខ្វល់ខ្វាយសោះឡើយហ្នឹងនៅក្នុងព្រះគម្ពីរម៉ាថាយចំពុក10គឺព្រះទ្រង់មានព្រះបន្ទូលអំពីការដែលព្រះអង្គផ្គត់ផ្គង់ហើយចិញ្ចឹមនៅអ្នកទាំងឡាយដែលបំពេញកិច្ចការគឺនៅក្នុងការផ្សាយពីដំណឹង 지갑을 준비하지 않아도 된다. គឺមិនបាច់ចាំរៀបចំថង់យានសម្រាប់ដាក់ប្រាក់នោះឡើយ 옷이나 신발이나 지팡이를 준비하지 않아도 된다. មិនបាច់ចាំរៀបចំសម្លៀកបំពាក់ស្បែកជើងឬក៏ឈើច្រត់ឡើយ 우리 인생에 필요한 그것 여기에 방향 맞춘다면 하나님이 다 준비하셨다. បើសិនបើជីវិតរបស់យើងតម្រង់ទិសដៅត្រូវនឹងចំណុចមួយណានោះព្រះជាម្ចាស់ព្រះអង្គនឹងទទួលខុសត្រូវនៅអ្វីជាម្ចាស់ 전할 말씀과 치료할 권세까지도 다 준비해 주셨다. ហើយព្រះទ្រង់ក៏រៀបចំនឹងប្រទានផងដែរអ្វីដែលជាព្រះបន្ទូលនឹងត្រូវបញ្ជូនទៅនិងអ្វីដែលជាព្រះបន្ទូលដែលប្រកបដោយ 말씀을 받을 사람도 다 준비해 សូ 놓으셨다. ម្បីតែអ្នកទាំងឡាយដែលនឹងទទួលព្រះបន្ទូលក៏ទ្រង់បានរៀបចំដែរ 하나님이 다 준비하신 គឺព្រះ 겁니다. ជាម្ចាស់ព្រះអង្គបានរៀបចំគ្រប់យ៉ាងទាំងអស់ 그래서 마태복음 10장 40절 42절에 보면 어떤 것도 전도를 위해서 하는 우리의 모든 행위는 반드시 하나님이 상급이 있다라고 말씀하십니다. ដូច្នេះហើយបានជានៅក្នុងព្រះគម្ពីរម៉ាថាយចំពុក10ខ40ដល់ខ42មិនថាគឺព្រះជាម្ចាស់ព្រះអង្គមិនភ្លេចមិនថាយើងមិនបាត់រង្វាន់ឡើយនៅក្នុងកិច្ចការនៅក្នុងការដែលធ្វើការផ្សាយពីដំណឹងល្អសម្រាប់ទៅតាមដែរ 그래서 마가다락방에 모였던 초대교회 120명의 성도들이 이 주의 말씀에 방향을 맞춘 겁니다. ដូច្នេះហើយបានជាអស់ពួកសាសវៈទាំង120នាក់នៅក្នុងបន្ទប់ខាងលើរបស់មកកលនោះគឺគាត់តម្រង់ទៅដល់ព្រះជំនុំព្រះជាម្ចាស់ 여기에 모였던 사람들은 여러분들보다 훨씬 실력이나 혹은 능력이나 배경이나 없는 사람들입니다. ហើយអស់អ្នកទាំងឡាយដែលគាត់បានប្រមូលផ្ដុំគ្នាថានៅបន្ទប់ខាងលើរបស់មកកលនោះគឺបើប្រៀបធៀបជាមួយអ្នករាល់គ្នាសឹងតែពួកគេនោះគឺជាអ្នកដែលពុំមានសមត្ថភាពពុំមានអ្វីដែលដូចថាជាការខំប្រឹងឬក៏សោកដានល្អស្មើនឹងយើងផង 그런데 여기에 관심과 방향을 맞추고 있으니까 이들을 통해 하나님은 복음화 운동을 이뤄 나가신 ក៏ 겁니다. ក៏ប៉ុន្តែដោយសារតែពួកគាត់រាល់គ្នាគាត់មានទឹកដៅក៏ដូចជាចំណាប់អារម្មណ៍ត្រូវជាមួយនឹងទ្រង់ដូច្នេះហើយទើបបានជាព្រះទ្រង់បានបំពេញនៅការដែលបង្កើតផ្សាយដំណឹងល្អតាមរយៈពួកគាត់រាល់គ្នា 결론적으로 말씀드리겠습니다. និយាយជាសេចក្តីសន្និដ្ឋានវិញ 신앙생활은 행위가 아니라 믿음이다. ជីវិតនៃសេចក្តីជំនឿគឺមិនមែនទៅលើការប្រព្រឹត្តទេគឺទៅលើសេចក្តីជំនឿវិញ 기독교라고 하는 종교 생활 하지 말고 하나님 자녀의 믿음을 가지고 서라. សូមគម្រោះនៅក្នុងគេហៅជីវិតនៃមានថាជីវិតនៃសេចក្តីជំនឿដែលបែបជាសាសនាឡើយប៉ុន្តែឲ្យយើងរស់នៅជាអ្នកដែលមានសេចក្តីជំនឿជាកូនរបស់ព្រះជាម្ចាស់ 나는 그리스도의 반석 위에 세워진 인생이다.
ហើយខ្ញុំគឺជាអ្នកដែលរស់នៅក្នុងជីវិតមួយដែលត្រូវបានតាំងឡើងនៅលើថ្មដានៃព្រះគ្រីស្ទ 어떤 것도 나를 영향을 끼칠 수 있는 그런 문제와 사람은 없다. ទោះបីជាមនុស្សណាក៏ដោយឬក៏ព្រឹត្តិការណ៍ហេតុការណ៍ណាមួយក៏មិនអាចផ្ដល់ឥទ្ធិពលមកកាន់ខ្ញុំបានដែរ 기도하겠습니다. សូមអធិដ្ឋានជាមួយគ្នា 하나님 감사합니다. អរគុណព្រះជាម្ចាស់ 반석되신 그리스도 위에서 복음의 참된 축복을 누리게 하옵소서. សូមឲ្យខ្ញុំអាចរីករាយជាមួយនឹងដំណឹងល្អនៃព្រះគ្រីស្ទដ៏ពិតនៅលើថ្មដានៃព្រះគ្រីស្ទដែលព្រះអង្គបានផ្លាស់ជាថ្មដាជីវិតរបស់យើងខ្ញុំ 그리스도 안에서 기도의 참된 능력을 누리게 하옵소서. ហើយសូមឲ្យខ្ញុំអាចរីករាយជាមួយនឹងវិជាស្តាដ៏ពិតនៃព្រះគ្រីស្ទតាមរយៈការអធិដ្ឋាន 그리스도 안에서 모든 것을 통해서 전도의 축복을 누리게 하옵소서. ហើយនៅក្នុងព្រះគ្រីស្ទសូមឲ្យយើងខ្ញុំអាចរីករាយជាមួយនឹងព្រះពរនៃការផ្សាយដំណឹងល្អតាមរយៈគ្រប់អ្វីៗទាំងអស់ 예수 그리스도 이름으로 기도하옵나이다. 아멘.